បាទសូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនយើងទាំងអស់គ្នាដូចជាបែកគ្នាយូរនេះណែបងប្អូនយើងទាំងអស់គ្នាសម្រាប់ថ្ងៃទី6នេះគឺ admin បានពំនាំក៏ដូចជាលេខច្បាស់បុកចំចំយកមកចែកជូនទៅដល់បងប្អូនបងប្អូនយើងទាំងអស់គ្នាដូចសពមួយដងទៀតណាបងប្អូនយើងបាទអញ្ចឹងបងប្អូនយើងទាំងអស់គ្នាកុំភ្លេចចុចមេដៃនៅ channel admin លីហុងម្នាក់មួយផងបងប្អូនយើងណាហ្នឹងហើយ channel admin លីហុងបាទបងប្អូនយើងទាំងអស់គ្នាអញ្ចឹងសំពុកម៉ែក៏ដូចជាបងប្អូនយើងបាទដែលមិនទាន់បានចុចជានៅ channel មួយនេះណាបងប្អូនយើងបាទគឺបងប្អូនយើងកុំភ្លេចចុចឲ្យ admin ម្នាក់មួយម្នាក់មួយផងហើយក៏ជូនពរបាទបងប្អូនយើងទាំងអស់គ្នាហេងចូលហេងទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីនេះបាទថ្ងៃថ្មីនេះគឺមានលេខល្អណាបងប្អូនយើងបាទថ្ងៃទី6នេះគឺថាមានលេខបុកច្បាស់ចំចំទៀតហើយអឺបងប្អូនយើងឥឡូវនេះយើងចូលមកមើលនៅតម្រុយរបស់យើងតែម្ដងទៅណាបងប្អូនយើងបាទយើងកុំឲ្យយូរដោយសារ channel នេះគឺអត់មានខានធ្វើយូរអីបងប្អូនយើងខានធ្វើនៅតម្រុយបាទគឺរៀងយូរដែរអីអញ្ចឹងយើងអត់មានបានផ្ទៀងផ្ទាត់អីច្រើននោះទេបងប្អូនយើងណាគឺអត់មានទេអញ្ចឹងគឺយើងឈានចូលមកកាន់នៅតម្រុយតែម្ដងទៅបាទសម្រាប់ថ្ងៃទី6ខែ4ឆ្នាំ2026បាទបងប្អូនយើងនេះបងប្អូនទាំងអស់គ្នាសម្រាប់ចាំតិចណាបងប្អូនយើងបាទគឺអីយ៉ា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 នេះបងប្អូនសម្រាប់ពីរលេខពីរលេខគឺមាន12 25 45ហើយនិង07បងប្អូន12 45 12 45 25ហើយនិង07បាទអញ្ចឹងបងប្អូនយើងបាទដែលស្រឡាញ់កុំភ្លេចយកទៅផ្សងសំណាងទៅដាក់ត្រូវបងប្អូនហ្នឹងហើយបងប្អូនយើងដល់នេះអញ្ចឹងយើងចូលមកមើលនៅលេខធំទាំងអស់គ្នាបាទសម្រាប់លេខធំបងប្អូនលេខធំក៏មាន2 45 6 466 245និង466បងប្អូនយើងអញ្ចឹងបងប្អូនយើងដែលស្រឡាញ់ចូលចិត្តគឺអាចយកទៅផ្សងសំណាងបានណា245 466ខ្ទង់អូសបងប្អូនយើងបាទសម្រាប់ខ្ទង់អូសគឺអត់មានឲ្យអូសច្រឡំឲ្យបងប្អូនបាទគឺអត់ឲ្យអូសកៅទេគឺយើងអូសហើយយើងអូសយើងអូ20បងប្អូនយើងណាយើងអូ20បាទបងប្អូនយើងច្រឡំច្រឡំដាក់កៅឲ្យនេះកៅយ៉ាងម៉េចវាយខ្ទង់20ទៅកៅណាបងប្អូនយើងដល់នេះអញ្ចឹងសម្រាប់តម្រុយបាទថ្ងៃទី6ខែ4នេះគឺអត់មានបានរៀបចំរួចរាល់ហើយណាបងប្អូនយើងបាទអញ្ចឹងបងប្អូនយើងដែលបានទស្សនាហើយបាទកុំភ្លេចជួយចុចមេដៃឲ្យ admin ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូតម្រុយឆ្នោតជាប្រចាំថ្ងៃជាមួយនឹង admin ណាបងប្អូនយើងបាទក៏ដូចជាការផ្សាយផ្ទាល់បងប្អូនយើងទាំងអស់គ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទក៏សូមអរគុណក៏សូមគោរពជម្រាបលាបងប្អូនយើងទាំងអស់គ្នាជូនពរបងប្អូនយើងហេងហេងត្រូវត្រូវចំចំទាំងអស់គ្នាបាទអរគុណច្រើន។